អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតភិក្ខុលងចន្ទារត់គេចប្រាំមួយខែទើបដាច់ចិត្តសឹងភិក្ខុលងចន្ទាគង់នៅវត្តភ្នំបុរីខុំព្រៃផ្ទាល់ស្រុកអង្គរបុរីដែលធ្លាយរឿងឆាតញ៉ែស្រីហើយសន្យាសឹកតែមិនព្រមសឹកតាមសន្យានឹងបានរត់គេចចេញពីវត្តបាត់អស់ជាច្រើនខែមកហើយនោះ ស្រាប់តែនៅថ្ងៃទី13ខែតុលាឆ្នាំ2020បានលេចមុខវិញជាថ្មីបន្ទាប់ពីបានលាចាកសិក្ខាបទរួញអតីតសង្ឃលងចន្ទាបានបង្ហោះរូបភាពក្នុងទំព័របណ្ដាញសង្គម Facebook ផ្ទាល់ខ្លួននៅរសៀលថ្ងៃទី13ខែតុលាឆ្នាំ2023ថាព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសេចក្តីជូនដំណឹងថ្ងៃអង្គារទី13ខែតុលាឆ្នាំ2020 សូមទូលប្រកេនឹងជំរាបញាតញោមជាថ្ងៃថាខ្ញុំព្រះករុណាខ្ញុំបាទលងចន្ទាបានលេចាក់សិក្ខាបទមូរយៈមានអ្នកចូលរួមពិសេសបំផុតគឺព្រះរស់របស់ខ្ញុំទាំងទ្វេសូមអរព្រះគុណនិងសូមអរគុណគូរំលឹកថាកាលពីដើមខែឧសភាឆ្នាំ2020កន្លងទៅភិក្ខុលងចន្ទាបានបែកធ្លាយវីដេអូសំឡេងឆាតនិងទូរសាពជាមួយនារីវ័យក្មេងម្នាក់ ដែលនាងអះអាងថាមានសង្សាររួចទៅហើយតែភិក្ខុលងចន្ទានៅតែតេតងសុំស្នេហ៍នាងដោយបានមានថេដីកាផ្ដោះផ្ដងផ្លែផ្កាក្នុងន័យដែលជាភាសាសាមញ្ញហៅថាញ៉ែដោយបបួលណាត់ជួបនារីនោះនៅវត្តស្អាងភ្នំទៀតផង ពាក់ព័ន្ធករណីនេះដែរកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2020 សម្ដេចព្រះសង្ឃនាយកនុនង៉ែនបានបញ្ជាឲ្យព្រះវិន័យ កៅសាវ៉នចាត់វិធានការជាបន្ទាន់ក៏ហៅភិក្ខុលងចន្ទាមកសាកសួរហើយត្រូវភិក្ខុលងចន្ទាដឹងកំហុសក៏បានធ្វើកិច្ចសន្យានៅចំពោះព្រះភ័ក្រព្រះមេគុណខែនថានឹងសឹកនៅថ្ងៃទី14ខែឧសភាឆ្នាំ2020ប៉ុន្តែនៅថ្ងៃទី14ឧសភាភិក្ខុលងចន្ទាបែរជាប្រែព្រះទ័យមិនធ្វើតាមសន្យាថានឹងសឹកនោះរួចក៏រត់ចេញពីវត្តបាន ទៅនៅថ្ងៃទី18ខែឧសភាឆ្នាំ2020សម្ដេចព្រះសង្ឃនាយកនុនង៉ែនបានចេញព្រះបញ្ជាដល់ព្រះមេគុណទាំង23រាជធានីខេត្តទូទាំងប្រទេសឲ្យមានចំណាត់ការជាបន្តកុំផ្ដាល់អាវេដល់បុគ្គលនេះឲ្យស្នាក់បន្តក្នុងសាសនាទៀននិងបើឃើញបុគ្គលសង្ឃលងចន្ទានេះត្រូវសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធចាប់សឹកជាបន្ទាន់ យ៉ាងណារហូតមកដល់ថ្ងៃទី13ខែតុលាឆ្នាំ2020ដោយមិនអាចគេចវេះបានអតីតសង្ឃលងចន្ទាបានចេញមុខជម្រាបជាសាធារណៈថាខ្លួនបានលាចាកសិក្ខាបទរួចរាល់អស់ហើយចានៅទីបំផុតភិក្ខុលងចន្ទាបានសម្រេចលាចាកសិក្ខាបទហើយដោយបានគេចវេះរយៈពេលរហូតដល់ជិត6ខែឯណោះបន្ទាប់ពីល្បីរឿងឆាតញ៉ែស្រីពេញបណ្ដាញសង្គមតែម្ដង ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា